អេលេណាមានការអភិវឌ្ឍផ្នែកបញ្ញានិងការរៀនសូត្រយឺតជាងមិត្តរួមថ្នាក់របស់នាងទោះបីជាយ៉ាងណានាងតែងតែព្យាយាមសម្របខ្លួននិងរស់នៅដូចអ្នកដទៃប៉ុន្តែដោយសារតែនាងទន់ភ្លន់និងងាយរងគ្រោះនាងតែងតែត្រូវបានគេធ្វើបាបថ្ងៃមួយនៅសាលារៀនអេលេណាបានក្លាយជាគោលដៅរបស់សិស្សស្រីបីនាក់ពួកគេដឹងថានាងមិនហ៊ានតបតនិងមិនអាចការពារខ្លួនបានដូច្នេះពួកគេបានធ្វើបាបនាងស្ទើរតែរាល់ថ្ងៃក្រោយម៉ោងសិក្សាសិស្សស្រីទាំងបីបានបង្ខំអេលេណាទៅកន្លែងច្រៀងខារ៉ាអូខេមួយនៅទីនោះពួកគេបានបង្ខំឲ្យនាងថតវីដេអូបែបបង្អាប់កិត្តិយសនិងប្រើវាដើម្បីគំរាមកំហែងនាងសម្រាប់ពួកគេអេលេណាមិនមែនជាមិត្តរួមថ្នាក់ទេនាងគ្រាន់តែជាមធ្យោបាយសម្រាប់ការកម្សាន្តនិងផលប្រយោជន៍របស់ពួកគេប៉ុណ្ណោះមិនយូរប៉ុន្មានពួកគេបានប្រគល់អេលេណាទៅឲ្យក្រុមក្មេងទំនើងមួយមេក្រុមនោះមានឈ្មោះអូវិនក្រុមនេះប្រើល្បិចបោកប្រាស់ដើម្បីរកលុយពីជនរងគ្រោះពួកគេបង្ខំអេលេណាឲ្យចូលទៅជិតបុរសចម្លែកហើយបោកឲ្យទៅជួបនៅសន្តាគារបន្ទាប់មកក្រុមរបស់អូវិននឹងចូលមកបង្កជម្លោះនិងទាមទារប្រាក់ពីបុរសទាំងនោះផែនការនេះធ្លាប់ជោគជ័យជាច្រើនដងប៉ុន្តែលើកនេះពួកគេបានជួបមនុស្សម្នាក់ដែលគ្រោះថ្នាក់ជាងពួកគេទៅទៀតបុរសនោះមានឈ្មោះលោកជាមនុស្សមានឥទ្ធិពលក្នុងពិភពឧក្រិដ្ឋកម្មនៅពេលក្រុមអូវិនចូលទៅក្នុងបន្ទប់លោកបានដឹងភ្លាមថាពួកគេកំពុងរៀបចំល្បិចបោកប្រាស់គាត់បានវាយតបពួកគេយ៉ាងចាស់ដៃនិងបង្ខំឲ្យអូវិនទទួលខុសត្រូវចំពោះការខូចខាតដ៏ធំមួយដោយគ្មានលទ្ធភាពសងបំណុលអូវិនបានធ្វើការសម្រេចចិត្តដ៏ឃោរឃៅគាត់បានប្រគល់អេលេណាទៅឲ្យលោកដើម្បីដោះស្រាយបំណុលរបស់ខ្លួនទន្ទឹមនឹងនេះបងស្រីរបស់អេលេណាឈ្មោះអាណាបានដឹងថាប្អូនស្រីមិនត្រឡប់មកផ្ទះវិញនាងបានដើរស្វែងរកគ្រប់ទីកន្លែងប៉ុន្តែមិនឃើញដំណឹងណាមួយឡើយរហូតដល់ព្រឹកថ្ងៃបន្ទាប់អេលេណានៅតែបាត់ខ្លួនដោយអស់សង្ឃឹមអាណាបានទៅសាលារៀនដើម្បីសុំជំនួយប៉ុន្តែសាលាមិនបានជួយអ្វីសោះគ្រូម្នាក់ឈ្មោះដេវីតថែមទាំងបង្ហាញភាពមិនខ្វល់ខ្វាយចំពោះការបាត់ខ្លួនរបស់អេលេណាទៀតផងតាមគំនិតរបស់គាត់អេលេណាគឺជាសិស្សដែលធ្វើឲ្យលទ្ធផលថ្នាក់ទាបចុះគាត់ក៏បានស្ដីបន្ទោសអាណាថាមិនបានមើលថែប្អូនស្រីឲ្យបានល្អអាណាគ្មានជម្រើសអ្វីក្រៅពីបន្តស្វែងរកដោយខ្លួនឯងនៅពេលនាងរៀបនឹងចាក់ចេញពីសាលាសិស្សស្រីម្នាក់បានហៅនាងដោយសម្ងាត់នាងបានបង្ហាញវីដេអូមួយឲ្យអាណាមើលវាជាវីដេអូដែលបង្ហាញថាអេលេណាត្រូវបានមិត្តរួមថ្នាក់ធ្វើបាបនិងបង្ខំឲ្យថតកាលពីយប់មុននៅពេលឃើញវីដេអូនោះអាណាបានដឹងថាការភ័យខ្លាចដ៏អាក្រក់បំផុតរបស់នាងប្រហែលជាបានក្លាយជាការពិតហើយអាណាបានដឹងថាអេលេណាកំពុងស្ថិតក្នុងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរនាងក៏សង្ស័យថាប្អូនស្រីរបស់ខ្លួនប្រហែលជាត្រូវគេធ្វើបាបអស់រយៈពេលជាយូរមកហើយក្រោយចប់ម៉ោងសិក្សាអាណាបានទៅជួបសិស្សស្រីទាំង3នាក់ដោយផ្ទាល់នាងមិនចង់និយាយច្រើនឡើយក្រោយការប្រជុំមុខគ្នាសិស្សស្រីទាំងនោះក៏លែងមានភាពក្រអឺតក្រទុំដូចមុនបន្ទាប់មកអាណាបាននាំម្នាក់ក្នុងចំណោមពួកគេទៅបង្ហាញកន្លែងលាក់ខ្លួនរបស់អូវិននៅពេលជួបគ្នាអូវិនព្យាយាមធ្វើខ្លួនរឹងមាំនិងបញ្ជាឲ្យអាណាចាក់ចេញប៉ុន្តែអាណាជាអតីតអង្គរអាជីពដែលមានជំនាញការពារខ្លួនខ្ពស់អូវិនមិនអាចតស៊ូជាមួយនាងបានឡើយក្រោយការសួរនាំយ៉ាងតឹងរឹងអូវិនបានសារភាពអំពីរឿងដែលបានកើតឡើងគាត់ក៏បានប្រគល់នាមប័ណ្ណរបស់លោកដែលខ្លួនមាននៅពេលឃើញនាមប័ណ្ណនោះអាណាកាន់តែខឹងខ្លាំងឡើងនាងបានយកទូរស័ព្ទរបស់អូវិនហើយព្យាយាមទាក់ទងទៅប៉ូលីសប៉ុន្តែការឆ្លើយតបដែលនាងទទួលបានគឺត្រូវរងចាំនីតិវិធីផ្លូវការនិងទៅដាក់ពាក្យដោយផ្ទាល់នៅប៉ុស្តិ៍ប៉ូលីសអាណាមិនជឿថាជំនួយនឹងមកទាន់ពេលទេដូច្នេះនាងសម្រេចចិត្តស្វែងរកប្អូនស្រីដោយខ្លួនឯងក្រោយមកអាណាបានទៅកាន់ក្រុមហ៊ុនហិរញ្ញវត្ថុរបស់លោកតាមអាសយដ្ឋាននៅលើនាមប័ណ្ណនៅទីនោះលោកមិននៅទេមានតែបុរសម្នាក់ឈ្មោះអ៊ីថានកំពុងបំពេញការងារអាណាបានសួរព័ត៌មានអំពីលោកនៅទីបំផុតអ៊ីថានបានប្រាប់លេខផ្លាករថយន្តនិងទីកន្លែងដែលលោកតែងតែស្នាក់នៅមុនពេលចាក់ចេញអាណាបានយកសោរថយន្តនិងឧបករណ៍ការពារខ្លួនមួយពីការិយាល័យនោះបន្ទាប់មកនាងបានទៅរងចាំលោកនៅចំណតរថយន្តក្រោមដីនៃអគារដែលគាត់រស់នៅអ្វីដែលអាណាមិនបានដឹងនោះគឺអេលេណាត្រូវបានបញ្ជូនទៅឲ្យបុរសម្នាក់ឈ្មោះចនរួចទៅហើយដំបូងចនមានគម្រោងប្រើនាងដើម្បីរកប្រាក់ប៉ុន្តែបន្ទាប់ពីដឹងថាអេលេណាមានបញ្ហាផ្នែកការអភិវឌ្ឍនោះគាត់បានបង្ខំឲ្យនាងទាក់ទងទៅអ្នកណាម្នាក់ដើម្បីទាមទារប្រាក់លុះអេលេណាបានព្យាយាមហៅទៅផ្ទះជាមុនសិនប៉ុន្តែអាណាមិននៅនិងមិនបានទទួលទូរស័ព្ទដោយអស់សង្ឃឹមនាងបានហៅទៅហាងលក់ទំនិញក្បែរផ្ទះដែលនាងស្គាល់ទោះជាយ៉ាងណាការហៅទូរស័ព្ទនោះបាននាំឲ្យស្ថានភាពរបស់នាងកាន់តែអាក្រក់ទៅទៀតនៅព្រឹកថ្ងៃបន្ទាប់អាណាបានឃើញលោកចេញពីអគារស្នាក់នៅនាងបានបើករថយន្តទៅប៉ះរថយន្តរបស់គាត់ដើម្បីបង្កើតឲ្យដូចជាគ្រោះថ្នាក់ចរាចរណ៍តូចមួយនៅពេលលោកចុះពីយន្តមកតវ៉ាអាណាបានចូលទៅជិតយ៉ាងលឿនមិនយូរប៉ុន្មានលោកក៏បាត់ស្មារតីអាណាបាននាំគាត់ទៅកន្លែងដាច់ស្រយាលមួយនៅពេលលោកភ្ញាក់ឡើងវិញគាត់បានឃើញអាណាកំពុងរងចាំ